មានស្មៅគំនុំចិត្តអាភិបាលចំនួន208នាក់នៃសាខាបាក់ភូមិទាំង11ក្នុងសង្កាត់ជ័យជំនះយើងខ្ញុំទាំងអស់គ្នាសូមគោរពជូនឯកឧត្តមប្រធានគណៈកម្មាធិការគណៈបករាជធានីភ្នំពេញកម្មវត្ថុសំណើសូមចូលជាសមាជិកគណៈបកប្រជាជនកម្ពុជាយើងខ្ញុំបានតាមដានយ៉ាងយកចិត្តទុកដាក់អំពីគោលនយោបាយនិងការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជានិងបានពិនិត្យវាតម្លៃជាក់ស្ដែងឃើញថាគណៈបកប្រជាជនកម្ពុជាគឺជាគណៈបកតែមួយគត់ដែលបានរំដោះប្រទេសជាតិនិងប្រជាជនឲ្យរស់រានមានជីវិតជាថ្មីរួចផុតពីរបបប្រល័យពូជសាសន៍ដ៏មហាប្រៃសែនក្រោយរំដោះឆ្នាំ1979គណៈបកប្រជាជនកម្ពុជាបានស្ដារកសាងការពារនិងខិតខំស្វែងរកសន្តិភាពពេញលេញតាមរយៈនយោបាយឈ្នះឈ្នះការអភិវឌ្ឍប្រទេសជាតិឲ្យបានរីកចម្រើនរុងរឿងដូចសពថ្ងៃដោយមានអ្វីៗដោយដែលយើងបានឃើញជាក់ស្ដែងក្នុងនោះយើងខ្ញុំជាអ្នកចំណងក្រោយក៏បានរស់នៅបានសមប្រកបល្អប្រសើរដោយមានសន្តិភាពដែលផ្ដល់នូវឱកាសដល់យើងខ្ញុំបានពង្រីកសមត្ថភាពនិងលើកកម្ពស់ជីវភាពកាន់តែប្រសើរក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោ ហ៊ុនសែនជាប្រធាននិងជាអគ្គមហាសេនាបតីដល់ឆ្នាំបានធ្វើឲ្យសង្គមជាតិទាំងមូលមានសន្តិភាពទូទាំងប្រទេសនិងអភិវឌ្ឍប្រទេសជាតិមានការរីកចម្រើនលើគ្រប់វិស័យព្រមទាំងបានអនុវត្តនូវនយោបាយគាំពារសង្គមដែលធ្វើឲ្យប្រជាជនទូទាំងប្រទេសអបអរសាទរគាំទ្រនិងចូលរួមយ៉ាងសកម្មបំផុតដូច្នេះមានតែគណៈបកប្រជាជនកម្ពុជាមួយប៉ុណ្ណោះដែលមានឧត្តមគតិត្រឹមត្រូវនិងមានគុណបំណាច់យ៉ាងធំធេងចំពោះមាតុភូមិកម្ពុជាដែលជាស្នូលនៃការការពារថែរក្សាស្ថិរភាពសន្តិភាពសង្គមជាតិបានដូច្នេះយើងខ្ញុំសូមគាំទ្រទាំងស្រុងនៅកម្មវិធីនយោបាយលក្ខន្តិកៈរបស់គណៈបកប្រជាជនកម្ពុជានិងបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជានាពេលខាងមុខអាស្រ័យហេតុនេះសូមលោកស្រីមេត្តាពិនិត្យនិងសម្រេចឲ្យយើងខ្ញុំបានចូលជាសមាជិកគណៈបកប្រជាជនកម្ពុជាដោយក្តីអនុគ្រោះសូមលោកស្រីទទួលនៅការគោរពដ៏ខ្ពង់ខ្ពស់អំពីយើងខ្ញុំទាំងអស់សូមគោរពអរគុណនេះគឺជាថ្ងៃដ៏មហោសារៈម្ដងនិងមោទនភាពគួរបំផុតសម្រាប់យើងខ្ញុំទាំងអស់គ្នាជាសមាជិកបកថ្មីរបស់គណៈបកប្រជាជនកម្ពុជាហើយត្រូវបានប្រកាសបញ្ចូលជាសមាជិកនៃគណៈបកប្រជាជនកម្ពុជានៅពេលនេះដើម្បីសម្ដែងនូវអំណរគុណនិងការគោរពជឿជាក់ចំពោះគណៈបកប្រជាជនកម្ពុជាខ្ញុំសូមធ្វើការបដិញ្ញាចិត្តដូចតទៅបដិញ្ញាអនុវត្តនិងគោរពប្រតិបត្តិគោលនយោបាយនិងលក្ខន្តិកៈរបស់គណៈបកប្រជាជនកម្ពុជាឲ្យបានជាប់ជាន់ប្រាជ្ញាជួបញ៉ាំកម្មជាមួយគណៈបកប្រជាជនកម្ពុជាដើម្បីការពារសន្តិភាពអភិវឌ្ឍប្រទេសជាតិឲ្យមានការចម្រើនថែមទៀតប្រាជ្ញាកសាងទំនាក់ទំនងល្អជាមួយប្រជាជនខិតខំឃោសនាផ្សព្វផ្សាយអំពីកម្មវិធីនយោបាយរបស់គណៈបកនិងច្បាប់របស់រដ្ឋដល់ប្រជាជនប្រាជ្ញារក្សាការសម្ងាត់របស់គណៈបកនិងវាបកតទៅវេលារកគ្រប់សកម្មភាពប្រឆាំងនានាដែលមានបំណងវាបង្ហាញមកលើគណៈបកប្រជាជនកម្ពុជាប្រាជ្ញា
ពាក់បងប្អូនមានសម្ដែងឲ្យចូលរួមគ្រប់គ្រងចំពោះគណៈបកប្រជាជនកម្ពុជានិងបោះឆ្នោតជួយគណៈបកប្រជាជនកម្ពុជា30ស្លុកសមាជិកបកគឺជាសម្លេងឆ្នោតគ្រប់គ្រងគណៈបកមួយសម្លេងព្រមទាំងចូលរួមយ៉ាងសកម្មបំផុតនៅក្នុងយុទ្ធនាការបោះឆ្នោតនាពេលនេះនិងតទៅពេលខាងមុខបន្តបន្តប្រាជ្ញាគ្រប់គ្រងអធិរាជចំពោះសម្ដេចព្រះមហាក្សត្រដែលចូលរួមតែប្រធានគណៈបកប្រជាជនកម្ពុជាប្រធានប្រតិភិនិងសម្ដេចមហាបវរសម្លេងរបស់ម្នាក់នាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រាជ្ញាមានតែគណៈបកប្រជាជនកម្ពុជាដែលបានស្នើការពារសន្តិភាពសេរីភាពដើម្បីអភិវឌ្ឍប្រទេសជាតិបានជ័យយោគណៈបកប្រជាជនកម្ពុជាដ៏រុងរឿងជ័យយោ